السلام عليكم ورحمة الله تعالى وبركاته. نستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا. من يهد الله فلا مضل له، ومن يضلل فلا هادي له. وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. أما بعد، قال الله تعالى: يا أيها الذين آمنوا اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون. وقال تبارك وتعالى: يا أيها الناس اتقوا ربكم الذي خلقكم من نفس واحدة وخلق منها زوجها وبث منهما رجالا كثيرا ونساء، واتقوا الله الذي تساءلون به والأرحام، إن الله كان عليكم رقيبا. وقال جل وعلا: يا أيها الذين آمنوا اتقوا الله وقولوا قولا سديدا يصلح لكم أعمالكم ويغفر لكم ذنوبكم، ومن يطع الله ورسوله فقد فاز فوزا عظيما. ثم أما بعد، فيا عباد الله، اتقوا الله ربكم واتيعوه لعلكم تفلحون. آمنا hamba khyam roba Allah subhanahu wa ta'ala tieng lai cho jeung kot phlai choh te chpuo Allah subhanahu wa ta'ala ha nang pratibat tam choh neu bot munchia roba Allah subhanahu wa ta'ala songkhom tha jeung te ok khnie nang totuol neu phiep chok chei neu khnong dunya ha nang akhirat bong bon islam je ti korop jeung te ok khnie te syukur te chpuo Allah subhanahu wa ta'ala neu rol ni'mat da Allah subhanahu wa ta'ala ban pratien mok chompuh jeung ជាពិសេសគឺនិមិត្តអ៊ីស្លាមហើយក៏ត្រូវសុគរទៅជាពួកអល់ឡោះស៊ុបហានូតាឡាដែលអល់ឡោះស៊ុបហានូតាឡាបានផ្ដល់ឱកាសឲ្យយើងទាំងអស់គ្នាមកគោរពប្រតិបត្តិសម្បាសយ៉ាងនៅថ្ងៃជុំអាត់ក្នុងមស្ជីដយើងនេះបងប្អូនអ៊ីស្លាមជាទីគោរពនៅជុំអាត់ថ្ងៃនេះខ្ញុំចង់ចែករំលែកទៅជាពួកបងប្អូនទាំងអស់គ្នានៅផលប្រយោជន៍នៃសូរ៉ាអល់អស់ដែលអល់ឡោះស៊ុបហានូតាឡាបានហ្វីរម៉ានឬក៏បានបន្ទូលនៅក្នុងគម្ពីរអល់កុរអានថាអូズវិលឡាហ៊ីមីនអាឆៃតានីររ៉ាជីមប៊ីស្មិលឡាហ៊ីររ៉ាហ្មានីររ៉ាហ៊ីមវ៉ាល់អស្រអ៊ីននលអ៊ីនសានលាហ្វីខុស្រអ៊ីឡាលឡាហ្ស៊ីនអាមនូវអាមីលុសាលីហាតវ៉តវ៉ាសូប៊ីលហកក់វ៉តវ៉ាសូប៊ីសបរនៅក្នុងសូរ៉ានេះដែរដូចដែលយើងដឹងរួចមកហើយដែរថាហ្វាឌីលាត់នៃសូរ៉ានេះហើយអ៊ីម៉ាំយើងអ៊ីសាហ្វអ៊ីគាត់ក៏បានមានប្រសាសន៍ថាឡៅតហ្វាករុនណាសអាឡាហាហ្ស៊ីសូរ៉ាលកាហ្វាត់ហុំប្រសិនបើមនុស្សយើងគាត់ពិចារណាទៅលើសូរ៉ានេះឲ្យដិតដល់គឺមានន័យថាគ្រប់គ្រាន់ហើយសម្រាប់យើងហើយមានទ្រឹស្ដីមួយទៀតដែលគេថាពាក់ព័ន្ធទៅនឹងពាក្យសម្ដីឬក៏ទ្រឹស្ដីអ៊ីម៉ាំសាហ្វអ៊ីដែលល្បីថាឡៅឡាអានザលឡោហ៊ូអ៊ីឡាហាហ៊ីសូឡៅឡាអានザឡៅឡាអានឡៅម៉ាអានザលឡោហ៊ូហជ្ជាតាន់អាឡាខលគីហ៊ី
អ៊ីឡាហាស៊ីស៊ូរ៉ាលកាហ្វាត់ហុំអានៃគឺស្រដៀងគ្នាមានន័យថាប្រសិនបើអល់ឡោះស៊ូរ៉ាតាអាឡាអត់បានបញ្ចុះអាយ៉ាត់ផ្សេងដែលជាផ្ោះតាំងទៅលើមក្លោករបស់អល់ឡោះស៊ូហានតាអាឡាលើកលែងតែស៊ូរ៉ាអល់អស់នេះគឺមានន័យថាក៏គ្រប់គ្រាន់ដែរសម្រាប់ពួកគាត់ទាំងអស់គ្នាមានន័យថាគឺគ្រប់គ្រាន់សម្រាប់ពួកយើងទាំងអស់គ្នាអញ្ចឹងស៊ូរ៉ានេះគឺលក្ខណៈស៊ូរ៉ានេះគឺធំធេងណាស់ផលប្រយោជន៍នៃស៊ូរ៉ានេះគឺធំធេងណាស់បងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់គឺអល់ឡោះស៊ុបហានូតាឡាគាត់ស្បត់ទៅនឹងពេលវេលាថាវ៉លអស់អល់ឡោះស៊ុបហានតាឡាគាត់ស្បត់នឹងពេលវេលានេះគឺជាការខុសគ្នារវាងអល់ឡោះហើយនឹងមក្លោករបស់គាត់អល់ឡោះស៊ុបហានូតាឡាគឺគាត់មានសិទ្ធស្បត់នឹងពេលវេលាតែចំពោះយើងដែលជាមក្លោកដែលអល់ឡោះស៊ុបហានូតាឡាជាអ្នកបង្កើតគឺយើងជាចិលិនរបស់អល់ឡោះជាខ្ញុំរបស់អល់ឡោះគឺយើងអាចមិនអាចស្បត់បានទេជាមួយនឹងពេលវេលាឬក៏ជាមួយមក្លោកផ្សេងផ្សេងលើកលែងតែការស្បត់របស់យើងទៅចំពោះអល់ឡោះស៊ុបហានូតាឡាតែម្នាក់គាត់អានេះគឺការខុសគ្នារវាងអល់ឡោះហើយនឹងមក្លោកហើយអល់ឡោះក៏ស្បត់នឹងពេលវេលាវ៉ាល់អស់អល់ឡោះស្រាតឡាក៏ស្បត់នឹងពេលវេលាស្បត់ថាម៉េចអ៊ីនលអ៊ីនសានឡាហ្វីខុសពិតប្រកបណាស់មនុស្សលោកទាំងឡាយស្ថិតនៅក្នុងសភាពខ្វះខាតណាគឺមនុស្សយើងស្ថិតនៅក្នុងសភាពខ្វះខាតប្រសិនបើយើងអត់ដឹងពីច្បាប់អ៊ីស្លាមអត់យល់ពីសាសនាអ៊ីស្លាមគឺយើងស្ថិតនៅក្នុងការវង្វេងស្ថិតនៅក្នុងការវង្វក់របស់ dunya អាវង្វេងនឹងទ្រព្យសម្បត្តិវង្វេងនឹងការរកស៊ីវង្វេងនឹងប្រការផ្សេងផ្សេងទៀតមានន័យថាយើងផ្ដោតការរស់នៅរបស់យើងផ្សេងជាច្រើនជាងអ៊ីបាដាមានន័យថាគឺទាំងអស់ហ្នឹងយើងស្ថិតក្នុងសភាពខ្វះខាតហើយលើកលែងអ៊ីលឡាហ្ស៊ីណាអាមានូលើកលែងអ្នកដែលមានបរិមានជំនឿជឿទៅចំពោះអល់ឡោះស៊ុបហានូវតាឡាអ៊ីម៉ាននឹងរកនអ៊ីម៉ានទាំង6អលអ៊ីម៉ានុប៊ីឡាហ៍វមឡាអ៊ីកាទីហ៍វកូទូប៊ីហ៍វរុស៊ូលីហ៍វលយ៉ូមីលអាខិរមានន័យថាយើងត្រូវមានអ៊ីម៉ានទៅនឹងរកនអ៊ីម៉ានទាំង6អ៊ីម៉ានទៅចំពោះអល់ឡោះស៊ុបហានូវតាឡាអ៊ីម៉ានទៅចំពោះរ៉ស៊ូលុលឡោះសល្លឡោះអាឡៃវ៉ាសាឡាំរ៉ស៊ូលរបស់គាត់អ៊ីម៉ានទៅចំពោះគីតាបគីតាបរបស់គាត់អ៊ីម៉ានទៅចំពោះមឡាអ៊ីកាតរបស់គាត់អ៊ីម៉ាននឹងថ្ងៃអាខិរ៉ាត់អញ្ចឹងអ្នកដែលជោគជ័យគឺអ្នកដែលមានបរិមានទៅចំពោះអល់ឡោះស៊ុបហានាតាអាឡាហើយបន្តមកទៀតគឺវ៉ាអាមីលុសសាលីហាតអ៊ីលឡាហ្ស៊ីណាអាមានូវ៉ាអាមីលុសសាលីហាតមានន័យថាអ្នកដែលមានបរិមានទៅចំពោះអល់ឡោះស៊ុបហានាតាអាឡាហើយនឹងអ្នកដែលធ្វើអាម៉ាលសាលីហប្រតិបត្តិតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាតាអាឡាធ្វើតាមបទបញ្ជារបស់អល់ឡោះស៊ុបហានាតាអាឡានៅទង្វើល្អប្រការល្អអំពើល្អទាំងឡាយដែលសាសនាអ៊ីស្លាមយើងទទួលស្គាល់គឺគាត់ធ្វើតាមនៅអាម៉ាល់ដែលយើងថាសាលេះអាម៉ាល់ដែលល្អប្រការដែលល្អហើយបន្តមកទៀតគឺអ្នកដែលជោគជ័យនោះគឺអ្នកដែលវតវ៉ាសោប៊ីលហក
អ្នកដែលអំពាវនាវគ្នាទៅរកប្រការដែលត្រឹមត្រូវប្រការដែលច្បាស់លាស់ប្រការដែលពិតប្រាកដត្រូវដាស់តឿនគ្នាអំពាវនាវគ្នាទៅរកអល់ឡោះស៊ុបហានាហូវតាអាឡាទៅរកអ៊ីស្លាមធាតុពិតនៃអ៊ីស្លាមណាទៅរកប្រការដែលត្រឹមត្រូវអាអ្នកទាំងអស់នេះហើយគឺជាអ្នកដែលជោគជ័យបើសិនផ្ទុយពីនោះវិញយើងគិតតែភ្លើតភ្លើនទៅលើប្រការផ្សេងឬក៏ទៅលើកម្មភាពផ្សេងដែលប្រះចាកពីបទបញ្ជារបស់អល់ឡោះស៊ុបហានាតាអាឡាគឺយើងស្ថិតនៅក្នុងសភាពខាតបង់ហើយបន្តមកទៀតវតវ៉ាសោប៊ីសតគឺយើងត្រូវអំពាវនាវគ្នាទៅរកភាពដែលអត់ធ្មត់ចេះអត់ធ្មត់ស៊ូទ្រាំទៅលើបទបញ្ជារបស់អល់ឡោះស៊ុបហានាតាអាឡាអត់ធ្មត់នៅការគោរពបូជាទៅចំពោះអល់ឡោះស៊ុបហានាតាអាឡាដូចជាសម្បះយ៉ាងអត់ធ្មត់ហាដល់ពេលខែបួសយើងបួសអត់ធ្មត់អាយើងទៅដាក់វ៉ាស់អំពាវនាវមនុស្សលោកឲ្យស្គាល់ពីសាសនាអ៊ីស្លាមអាមានអ្នកខ្លះពេញចិត្តអ្នកខ្លះមិនពេញចិត្តលោកលើយពាក្យសម្ដីយើងចេះមួយចោះមួយយើងអត់ធ្មត់ទ្រាំអាគឺប្រការទាំងអស់នោះធ្វើឲ្យយើងទទួលនៅភាពជោគជ័យនៅថ្ងៃណាមួយបងប្អូនអ៊ីស្លាមជាទីគោរពនេះហើយគឺជាភាពទូលំទូលាយហើយនឹងផលប្រយោជន៍នៃពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាតាអាឡានៅក្នុងសូរ៉ះនេះចឹងយើងទាំងអស់គ្នាត្រូវគោរពនឹងពេលវេលាចេះបែងចែកពេលវេលានឹងចេះធ្វើប្រការណាដែលល្អហើយប្រការណាដែលត្រឹមត្រូវដែលយើងគួរធ្វើឲ្យបានផលប្រយោជន៍មកចំពោះយើងឬក៏សហគមន៍យើងឬក៏សង្គមយើងទាំងមូលហើយក្រោយមកទៀតយើងទាំងអស់គ្នាក៏ត្រូវស្វែងយល់ដើម្បីភាពជោគជ័យរបស់យើងគឺយល់អំពីសាសនាត្រូវរៀនសូត្រឲ្យទទួលនៅចំណេះដឹងក្រេបជញ្ជក់ចំណេះដឹងដើម្បីស្គាល់អល់ឡោះស៊ុបហានាតាឡាឲ្យកាន់តែច្បាស់ស្គាល់អ៊ីស្លាមឲ្យកាន់តែច្បាស់ដោយអល់ឡោះបានបន្ទូលនៅក្នុងអល់កូរ៉ានថាហ្វាឡមអានហ៊ូឡាអ៊ីឡាហ៍អ៊ីឡឡោះដំបងបងអស់គឺឲ្យយើងដឹងរៀនសូត្រស្រាវជ្រាវឲ្យដឹងពីអល់ឡោះស៊ុបហានាហ៊ូតាអាឡាហ្វាឡមអានហ៊ូដូច្នេះជួយឲ្យឯងដឹងចុះគ្មានទេម្ចាស់លើកលែងគ្មានទេម្ចាស់ដែលយើងត្រូវគោរពបូជាដល់ពិតប្រកបលើកលែងតែអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអញ្ចឹងអ៊ីលមូគឺចំបងបំផុតសម្រាប់ពួកយើងទាំងអស់គ្នាដែលយើងត្រូវរៀនសូត្រស្រាវជ្រាវស្វែងរកដើម្បីឲ្យស្គាល់ពីតម្លៃនៃចំណេះដឹងស្គាល់ពីអល់ឡោះស៊ុបហានាតាអាឡាស្គាល់ពីម្ចាស់ពីរសររបស់គាត់ស្គាល់ពីសាសនារបស់គាត់ហើយក្រោយមកទៀតក្រោយពីយើងបានអ៊ីលមូហើយយើងត្រូវតែប្រតិបត្តិតាមអ៊ីលមូរបស់យើងមិនថាតិចឬក៏ច្រើនយើងត្រូវប្រតិបត្តិតាមអ៊ីលមូរបស់យើងហើយយើងត្រូវផ្ដល់អ៊ីលមូយើងទៅចំពោះអ្នកដែលអត់ទាន់អាចដឹងឬក៏អត់ទាន់ឮចែករំលែកគ្នាប្រតិបត្តិខ្លួនឯងហើយយើងត្រូវចែករំលែកគ្នាក្រោយមកទៀតអដវ៉ាទុអ៊ីឡៃចេះចែករំលែកគ្នាណាដាក់វ៉ាមនុស្សឲ្យស្គាល់ពីសាសនាអ៊ីស្លាមឲ្យស្គាល់ពីអល់ឡោះ
ឲ្យស្គាល់ពីតួនាទីនៃសាសនាអ៊ីស្លាមតែយើងត្រូវធ្វើម៉េចធ្វើបៀបម៉េចដើម្បីកុំឲ្យប្រះចាកពីមីគីរបស់អ៊ីស្លាមគឺធ្វើយ៉ាងម៉េចដើម្បីឲ្យស្របតាមច្បាប់របស់អ៊ីស្លាមអញ្ចឹងយើងត្រូវតវ៉ាអំពាវនាវបងប្អូនយើងឲ្យស្គាល់ពីសាសនាក្រោយមកទៀតយើងត្រូវសបាអត់ធ្មត់អត់ធ្មត់និងភាពឈឺចាប់ទាំងឡាយភាពលំបាកលំបិនទាំងឡាយត្រូវអត់ធ្មត់ដើម្បីអីដើម្បីភាពជោគជ័យទាំងចំពោះខ្លួនយើងនៅថ្ងៃខាងមុខហើយក៏ដូចជាទុនយ៉ាយ៉ាងនេះហើយនៅក្នុងថ្ងៃអាក្រាតដែរបើពុំដូច្នោះទេច្បាស់ណាស់យើងស្ថិតនៅក្នុងបន្ទូលរបស់អល់ឡោះស៊ុបហានតាឡាអំបញ្ញមាញ់គឺសរោះអល់អស់គឺពិតប្រកបណាស់មនុស្សយើងស្ថិតនៅក្នុងសភាពខ្វះខាតលើកលែងដែរអ្វីដែលយើងបានរំលឹកដាស់តឿនគ្នាអំបញ្ញមាញ់គឺអ្នកទាំងអស់នោះហើយប្រការទាំងអស់នោះហើយដែលនាំយើងទៅរកភាពជោគជ័យបារកល់ឡោះលីវ៉ាលគុំហ្វីលកុរអានលអាស៊ីមវ៉ាណាហ្វអានីវ៉ាអ៊ីយ៉ាគុំប៊ីម៉ាហ្វីហ៊ីមីនលអាយាតវ៉ាធិគ្រិលហាគីមأقول قولي هذا وأستغفر الله لي ولكم ولسائر المسلمين من كل ذنب فاستغفروه إنه هو الغفور الرحيم الحمد لله الحمد لله رب العالمين والصلاة والسلام على رسول الله الأمين.أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون قال الله تعالى إن الله وملائكته يصلون على النبي يا أيها الذين آمنوا صلوا عليه وسلموا تسليما اللهم صل على محمد وعلى آل محمد كما صليت على إبراهيم وعلى آل إبراهيم إنك حميد مجيداللهم بارك على محمد وعلى آل محمد كما باركت على إبراهيم وعلى آل إبراهيم إنك حميد مجيد اللهم اغفر للمسلمين والمسلمات والمؤمنين والمؤمنات الأحياء منهم والأموات اللهم تقبل منا صلاتنا وقيامنا تامة واغفر لنا ذنوبنا عامة وقنا عذاب النار اللهم أحينا مسلمين وأمتنا مسلمين وألحقنا بالصالحين ورزقنا يا ولا مبدليناللهم أعز الإسلام والمسلمين وأذل الشرك والمشركين ودمر أعداءك أعداء الدين ربنا آتنا في الدنيا حسنة وفي الآخرة حسنة وقنا عذاب النار قوموا إلى صلاتكم